សូមជូននាទីហោរាសាស្ត្រប្រចាំថ្ងៃហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ថ្ងៃច័ន្ទមួយកើតខែមករាឆ្នាំជូតទស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2020ជាតារាសីឆ្នាំជូតពងទេវតាប្រុសជាទឹកចំពោះលោកអ្នកដែលកើតឆ្នាំនេះដួងជាតារាសីរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះបានល្អជាបង្គួរការធ្វើដំណើរទៅកាន់ទីជិតឆ្ងាយដើម្បីបំពេញការងារផ្សេងអាចធ្វើការងារបានពេញដៃពេញជើងល្អណាស់រយៈពេលនេះដែរទោះបីជាបានជួបនឹងដៃគូដែលជាជើងខ្លាំងយ៉ាងណាក្តីក៏មិនមានអ្វីគួរឲ្យព្រួយបារម្ភនោះដែរព្រោះលោកអ្នកអាចយកឈ្នះបានជាប់ជានិច្ចចំពោះការងារវេលានេះការងារមានលទ្ធផលល្អគួរជាទីកប់សម្គាល់ព្រោះមានការងារជាច្រើនដែលតម្រូវឲ្យលោកអ្នកត្រូវបំពេញបើជាអ្នកប្រកបមុខរបរការងារនៅតាមក្រសួងមន្ទីរក្រុមហ៊ុនឬក៏រោងចក្រនានានឹងត្រូវបានចៅហ្វាយនាយឬថៅកែទុកចិត្តផ្ដល់ជាភារកិច្ចសំខាន់ឲ្យកាន់កាប់ជំនួសថែមទៀតផងចំពោះលុយកាក់រយៈពេលនេះលោកអ្នកកំពុងមានលៀបទ្រព្យដូច្នេះត្រូវចេះរៀបចំខ្ទង់ចំណាយលុយកាក់ឲ្យបានត្រឹមត្រូវដើម្បីត្រៀមខ្លួនវិនិយោគទៅមុខបន្តទៀតចំពោះសុខភាពមិនមានបញ្ហាអ្វីគួរជាការព្រួយបារម្ភឡើយតែលោកអ្នកក៏មិនត្រូវភ្លេចខ្លួនគួរចេះឧស្សាហ៍ទៅពិនិត្យសុខភាពឲ្យបានត្រឹមត្រូវតាមវិជ្ជាបញ្ជាផងជោគស្នេហាបញ្ហាស្នេហាគូស្នេហ៍មានភាពផ្អែមល្ហែមនឹងគ្នាដោយសពមួយដងចំណែកឯអ្នកមិនទាន់មានគូក៏កំពុងតែមានមនុស្សភេទផ្ទុយអង្គុយសម្លឹងជាគូអនាគតពណ៌រាសីពណ៌ដែលជួយលើករាសីមានពណ៌ខៀវនិងពណ៌ផ្ទៃមេឃបើយកពណ៌ទាំងនេះជាគ្រឿងតុបតែងឬក៏ស្លៀកពាក់ជួយបញ្ជាក់ថាលោកអ្នកមានភាពទន់ភ្លន់គួរកំប្រើពណ៌ក្រហមនិងពណ៌បៃតងព្រោះគ្មានស្រីសួស្ដីដល់លោកអ្នកឡើយជាតារាសីឆ្នាំឆ្លូវពងមនុស្សប្រុសធាតុដីចំពោះលោកអ្នកដែលកើតឆ្នាំនេះដួងជាតារាសីរករាសីរបស់អស់លោកអ្នកនៅថ្ងៃនេះបានជាមកភ្ជុំទឹកចិត្តពេលខ្លះក៏មានភាពរីករាយពេលខ្លះទៀតក៏កើតទុក្ខលោកអ្នកច្រើនត្រូវការនៅភាពស្ងាត់ស្ងៀមចូលចិត្តគិតច្រើនការធ្វើដំណើរតែងតែមានការធ្វេសប្រហែសខ្លាំងដូច្នេះលោកអ្នកគួរប្រុងប្រយ័ត្នចំពោះការងារនិងការរកស៊ីផ្សេងរមែងបានផលត្រឹមតែជាមកភ្ជុំប៉ុណ្ណោះចំពោះលុយកាក់ពេលនេះលៀបទ្រព្យមិនមានការរីកចម្រើនទេព្រោះមួយរយៈការរកស៊ីបានត្រឹមតែទប់ទល់នឹងការចំណាយមិនអាចបានចំណេញជាសាច់ប្រាក់ទុកបំរុងឡើយចំពោះសុខភាពលោកអ្នកគិតច្រើនពីបញ្ហាដែលកំពុងប្រឈមបណ្ដាលឲ្យមានជំងឺផ្លូវអារម្មណ៍ដោយសារតែការគិតច្រើនពេកបណ្ដាលឲ្យលោកអ្នកភ្លេចការប្រុងប្រយ័ត្នពិសេសក្នុងពេលដែលធ្វើដំណើរដូច្នេះគួរចេះយកចិត្តទុកដាក់ថែទាំសុខភាពឲ្យបានដិតដល់ផងជោគស្នេហាបញ្ហាស្នេហាគូស្នេហ៍មានភាពចុះសម្រុងនឹងគ្នាបង្កឡើងពីការតូចចិត្តតូចថ្លើមលោកអ្នកគួរចេះមានការអព្យាស្រ័យចំពោះគ្នានិងចេះលួងលោមគ្នាទើបប្រសើរពណ៌រាសីពណ៌ដែលជួយលើករាសីរួមមានពណ៌ខៀវបើសិនជាលោកអ្នកយកពណ៌នេះតុបតែងឬក៏ស្លៀកពាក់អាចជួយឲ្យលោកអ្នកមានសិរីសួស្ដីគួរកុំប្រើពណ៌ក្រហមព្រោះគ្មានសិរីសួស្ដីដល់លោកអ្នកឡើយជាតារាសីឆ្នាំខាលពងយក្ខណីធាតុឈើចំពោះលោកអ្នកដែលកើតឆ្នាំនេះដួងជាតារាសីបណ្ដុលរាសីលោកអ្នកនៅថ្ងៃនេះធ្លាក់ចុះលោកអ្នកអាចនឹងជួបរឿងក្តៅក្រហាយព្រោះតែមាត់ឥតគម្របរបស់លោកអ្នកដែលប្រាប់គេពីរឿងរ៉ាវផ្សេងបង្កជារឿងអពមង្គលដល់លោកអ្នកនិងក្រុមគ្រួសារចំពោះការងារនៅក្នុងវេលាពេលនេះការងារកំពុងមានបញ្ហាដែលត្រូវការលោកអ្នកដោះស្រាយជាបន្ទាន់លោកអ្នកគួរបំពេញការងារឲ្យបានម៉ត់ចត់មិនត្រូវសម្រេចចិត្តលឿនពេកទេព្រោះនាំខាតប្រយោជន៍ឥតអំពើចំពោះលុយកាក់ស្ថានភាពលុយកាក់កំពុងតែមានវិបត្តិដោយសារតែប្រាក់កាក់ហាក់ជួបនឹងបញ្ហាការងារផងបញ្ហារកស៊ីផងដូច្នេះត្រូវប្រុងប្រយ័ត្នពីរឿងលុយកាក់ឲ្យមែនទែនចំពោះសុខភាពពេលនេះមិនមានជាបញ្ហាធំដុំនោះឡើយភាគច្រើនគ្រាន់តែកើតពីការគិតច្រើនពេកតែប៉ុណ្ណោះដូច្នេះលោកអ្នកគួរចេះលោកលៃពេលវេលាសម្រាប់លំហែខ្លះទើបជាការប្រសើរជោគស្នេហាចំពោះស្នេហាលោកអ្នកអាចនឹងមានការប្រឈមមុខដាក់គ្នាខ្លះដូចនេះគួរចេះរងាប់ចិត្តកុំបង្កជារឿងហិង្សាព្រោះវាប៉ះពាល់ដល់សុភមង្គលក្នុងក្រុមគ្រួសារពណ៌រាសីពណ៌ដែលជួយលើករាសីរួមមានពណ៌សនិងពណ៌លឿងបើយកពណ៌ទាំងនេះជាគ្រឿងតុបតែងឬស្លៀកពាក់អាចជួយឲ្យលោកអ្នកមានសិរីសួស្ដីគួរកុំប្រើពណ៌ក្រហមនិងពណ៌ខ្មៅព្រោះគ្មានសិរីសួស្ដីដល់លោកអ្នកឡើយជាតារាសីឆ្នាំថោះពងមនុស្សស្រីធាតុឈើចំពោះលោកអ្នកដែលកើតឆ្នាំនេះដួងជាតារាសីរករាសីរបស់អស់លោកអ្នកថ្ងៃនេះល្អណាស់ពេលនេះជាពេលវេលាល្អសម្រាប់ការលើកផ្ទះជួលផ្ទះទិញដីនិងរំដោះគ្រោះលើករាសីផ្សេងបានជាប្រសិទ្ធិគ្រប់យ៉ាងចំពោះការងារការធ្វើអាជីវកម្មឬក៏បំពេញការងារផ្សេងបានលទ្ធផលល្អនិងប្រាក់ចំណេញជាច្រើនដល់ខ្លួនមុននឹងចេញដំណើរលោកអ្នកគួរយកទឹកមកប្រោះព្រំជាសិរីសួស្ដីជំរះឧបទ្រពចង្រៃនិងបញ្ជៀសការខាត់បងអន្តរាយទាំងពួងចំពោះលុយកាក់ស្ថានភាពលុយកាក់ល្អព្រោះកំពុងតែកាក់កបចំពោះការងារនិងការរកស៊ីចំពោះសុខភាព
ថ្ងៃសម្រាប់ថ្ងៃច័ន្ទមួយកើតខែមករាឆ្នាំជូតទស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2020ជាតារាសីឆ្នាំថោះពងមនុស្សស្រីធាតុឈើចំពោះលោកអ្នកដែលកើតឆ្នាំនេះដួងជាតារាសីឬរាសីរបស់អស់លោកអ្នកថ្ងៃនេះល្អណាស់ពេលនេះជាពេលវេលាល្អសម្រាប់ការលើកផ្ទះជួលផ្ទះតិចដីនិងរំដោះគ្រោះលើករាសីផ្សេងបានជាប្រសិទ្ធិគ្រប់យ៉ាងចំពោះការងារការធ្វើអាជីវកម្មឬក៏បំពេញការងារផ្សេងបានលទ្ធផលល្អនិងប្រាក់ចំណេញជាច្រើនដល់ខ្លួនមុននឹងចេញដំណើរលោកអ្នកគួរយកទឹកមកប្រោះព្រំជាសិរីសួស្តីជំរះឧបទ្រពចង្រៃនិងបញ្ជៀសការខាត់បងអន្តរាយទាំងពួងចំពោះលុយកាក់ស្ថានភាពលុយកាក់ល្អព្រោះកំពុងតែកាក់កបចំពោះការងារនិងការរកស៊ីចំពោះសុខភាពមួយរយៈនេះលោកអ្នកគួរថែទាំសុខភាពឲ្យបានល្អផងដែរព្រោះភាពនឿយហត់ដែលកើតពីការខិតខំបំពេញការងាររបស់អស់លោកអ្នកនាពេលនេះបានធ្វើឲ្យសុខភាពរបស់អស់លោកអ្នកមានការចុះថយលោកអ្នកគួរចេះលោកលៃរកពេលវេលាសម្រាប់ខ្លះទើបជាការប្រសើរឡើងជោគស្នេហាគូស្នេហ៍មានការយល់ចិត្តយល់ថ្លើមគ្នាល្អមិនមានបញ្ហាអ្វីចោទនោះឡើយចំណែកឯអ្នកមិនទាន់មានគូកំពុងមានអ្នកភេទផ្ទុយមកលួចសម្លឹងមានខ្ពស់សម្បុរសជាកូនអ្នកស្ដុកស្ដំនៅទិសខាងកើតពណ៌រាសីពណ៌ដែលជួយលើករាសីរួមមានពណ៌បៃតងនិងពណ៌ផ្កាឈូកបើលោកអ្នកយកពណ៌ទាំងនេះជាគ្រឿងតុបតែងឬស្លៀកពាក់អាចជួយឲ្យលោកអ្នកមានសិរីសួស្តីគួរកុំប្រើពណ៌ស្វាយនិងពណ៌ខៀវព្រោះគ្មានសិរីសួស្តីដល់លោកអ្នកឡើយជាតារាសីឆ្នាំរោងពងទេវតាប្រុសធាតុមាសចំពោះលោកអ្នកដែលកើតឆ្នាំនេះដួងជាតារាសីរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះបានជាមកជុំកិច្ចការងារនិងការរកស៊ីមានឡើងមានចុះមិនទៀងទាត់លោកអ្នកគួរចេះអានសៀវភៅធម៌ផ្សេងដើម្បីទុកជាទុនរងាប់ចិត្តដែលពោពេញទៅដោយភាពទូមនស្សនិងជួយធ្វើឲ្យចិត្តស្ងប់ចំពោះការងារពេលនេះការងារមានការរាំងស្ទះខ្លះអាចបណ្ដាលមកពីបញ្ហាសុខភាពរួមផ្សំដូច្នេះធ្វើឲ្យលោកអ្នកមិនអាចចេញទៅប្រកបការងារទីឆ្ងាយបានចំពោះលុយកាក់លាភទ្រព្យលុយកាក់មានការធ្លាក់ចុះព្រោះកំពុងតែត្រូវការដើម្បីដោះស្រាយជីវភាពនិងព្យាបាលសុខភាពដែលកំពុងតែមានបញ្ហាទ្រុឌទ្រោមចំពោះសុខភាពរបស់លោកអ្នកហាក់កំពុងតែប្រឈមដូច្នេះគួរតែជួបវិជ្ជបណ្ឌិតឲ្យបានញឹកញាប់លោកអ្នកគួរតមអាហារដែលមានជាតិប្រៃជាតិផ្អាប់និងជាតិស្ករច្រើនព្រោះជំងឺផ្នែកទឹកនោមផ្អែមកំពុងតែរើឡើងជោគស្នេហាមិនមានបញ្ហាអ្វីលោកអ្នកមានការយល់ចិត្តយល់ថ្លើមគ្នាចេះជួយទុក្ខធរៈនិងមើលថែគ្នាទៅវិញទៅមកបានយ៉ាងល្អពណ៌រាសីពណ៌ដែលជួយលើករាសីរួមមានពណ៌ប្រផេះពណ៌ផ្ទៃមេឃនិងពណ៌មាសបើយកពណ៌ទាំង3នេះជាគ្រឿងតុបតែងឬក៏ស្លៀកពាក់អាចជួយឲ្យលោកអ្នកមានសិរីសួស្តីគួរកុំប្រើពណ៌ក្រហមនិងពណ៌ស្វាយព្រោះគ្មានសិរីសួស្តីដល់លោកអ្នកឡើយជាតារាសីឆ្នាំអសាញ់ពងមនុស្សប្រុសធាតុភ្លើងចំពោះលោកអ្នកដែលកើតឆ្នាំនេះដួងជាតារាសីរករាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះស្រុតចុះគ្រប់កិច្ចការងារទាំងអស់ដែលលោកអ្នកត្រូវធ្វើដោយប្រយ័ត្នប្រយែងកុំឲ្យខ្លួនឯងមានការឆ្លោះឆ្លួយធ្លាក់ទៅក្នុងល្បិចគេចំពោះការងារទាំងកិច្ចការងារជាបុគ្គលិករាជការឬក៏ឯកជនត្រូវយកចិត្តទុកដាក់ខ្ពស់ក្នុងការបំពេញព្រោះវាមានតែភាពក្តៅក្រហាយនិងអ្នកចាំតែរកគ្រឿងចំពោះលុយកាក់លាភទ្រព្យរបស់អស់លោកអ្នកនាពេលនេះហាក់កំពុងតែឡើងចុះតាមការខិតខំរបស់អ្នកគួរគ្រប់គ្រងលុយកាក់ដែលរកបានគឺជាញើសឈាមសុចរិតនេះឲ្យបានល្អជាពិសេសត្រូវចេះប្រយ័ត្នប្រយែងព្រោះអាចនឹងមានមនុស្សរៀបគម្រោងបោកយកប្រាក់កាសខ្លះពីខ្លួនអ្នកចំពោះសុខភាពមួយរយៈនេះមិនមានចោតជាបញ្ហាធំដុំតែក៏គួរបន្តកុំប៉ះពាល់គ្រឿងស្រវឹងព្រោះអាចប្រឈមជំងឺថ្លើមនិងបេះដូងដូច្នេះត្រូវយកចិត្តទុកដាក់ប្រយ័ត្នប្រយែងថែទាំសុខភាពបេះដូងនិងថ្លើមផងជោគស្នេហាបញ្ហាស្នេហាកំឡោះក្រមុំចូលចេះប្រយ័ត្នពាក្យសម្ដីចំពោះគ្នាទៅវិញទៅមកព្រោះដៃគូស្នេហារបស់លោកអ្នកហាក់មានចិត្តប្រកាន់ច្រើននាពេលនេះឯអ្នកមិនទាន់មានគូក៏មិនទាន់មានដំណឹងល្អនៅឡើយទេពណ៌រាសីពណ៌ដែលជួយលើករាសីរួមមានពណ៌ខៀវនិងពណ៌ក្រហមបើយកពណ៌ទាំងនេះជាគ្រឿងតុបតែងឬស្លៀកពាក់អាចជួយឲ្យលោកអ្នកមានសិរីសួស្តីគួរកុំប្រើពណ៌ខ្មៅនិងពណ៌ប្រផេះព្រោះគ្មានសិរីសួស្តីដល់លោកអ្នកឡើយជាតារាសីឆ្នាំមមីពងទេវតាស្រីធាតុភ្លើងចំពោះលោកអ្នកដែលកើតឆ្នាំនេះដួងជាតារាសីរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះធ្លាក់ចុះកិច្ចការងារនិងការរកស៊ីហាក់ជួបឧបសគ្គច្រើនដូច្នេះមុននឹងចាក់ចែងដំណើរទៅប្រកបការងារផ្សេងចូលចេះយកក្រមួនម្សៅប្រេងដែលធ្លាប់បានប្រសិទ្ធិមកលាបមុខឬក៏ចុងចិញ្ចើមនិងបានសម្រេចការដោយបំណងប្រាថ្នាចំពោះការងារនិងការរកស៊ីត្រូវចេះគ្រប់គ្រងដោយហ្មត់ចត់និងមានការទទួលខុសត្រូវខ្ពស់ប្រសិនបើលោកអ្នកខិតខំពុះពៀឈ្នះឧបសគ្គនាពេលនេះពេលក្រោយលោកអ្នកនឹងបានប្រសើរឡើងចំ
ពោះលុយកាក់ចំពោះស្ថានភាពលៀបទ្របរបស់អស់លោកអ្នកនាពេលនេះហាក់កំពុងធ្លាក់ចុះដូច្នេះត្រូវចេះរិះថាមការចាយវាយកុំរកបានតិចចាយធំឲ្យសោះព្រោះវាអាចប៉ះពាល់ដល់សេដ្ឋកិច្ចគ្រួសារចូលកុំឲ្យគេខ្ចីរបស់របរមានតម្លៃឬក៏ឲ្យគេជំពាក់បំណុលព្រោះគ្មានថ្ងៃអាចបានត្រឡប់មកវិញឡើយចំពោះសុខភាពលោកអ្នកត្រូវយកចិត្តទុកដាក់ប្រយ័ត្នប្រយែងថែទាំសុខភាពបេះដូងនិងថ្លើមផងមួយរយៈនេះព្រោះហាក់ឆាប់ចោទជាបញ្ហាគួរកុំប៉ះពាល់គ្រឿងស្រវឹងជោគស្នេហាត្បិតតែជោគរាសីមានការធ្លាក់ចុះតែលោកអ្នកបានក្លាយជាមនុស្សសម្បូរស្នេហ៍ជាពិសេសយុវនារីនៅពេលនេះកំពុងតែមានមនុស្សភេទផ្ទុយចោមរោមប្រឡោមសុំស្នេហ៍ចូលចេះពិចារណាកុំឆាប់ជឿគេពេកព្រោះភាគច្រើនគឺជាព្រាននារីឬក៏ព្រានបុរសពណ៌រាសីពណ៌ដែលជួយលើករាសីរួមមានពណ៌ត្នោតនិងពណ៌លឿងបើយកពណ៌ទាំងនេះជាគ្រឿងតុបតែងឬក៏ស្លៀកពាក់អាចជួយឲ្យលោកអ្នកមានសិរីសួស្តីគួរកុំប្រើពណ៌ខ្មៅនិងពណ៌សព្រោះគ្មានសិរីសួស្តីដល់លោកអ្នកឡើយ20ជាតារិស័យឆ្នាំមមែពងទេវតាស្រីធាតុមាសចំពោះលោកអ្នកដែលកើតឆ្នាំនេះដួងជាតារិស័យរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះបានជាមកភ្ជុំគ្រប់កិច្ចការងារនិងការរកស៊ីមានឡើងមានចុះលោកអ្នកគួរកុំទាន់ដាក់ទុនឬឲ្យអ្នកដទៃខ្ចីបុលទ្រព្យរបស់ព្រោះអាចនឹងខាតទុនរកស៊ីរឿងរ៉ាវក្នុងក្រុមគ្រួសារថែមទៀតផងចំពោះការងារស្ថានភាពការងារនាពេលនេះមានលៀបធំដែលសល់ពីមុនចូលខ្លះតែកុំព្រោះតែលៀបធំបែរជាផ្លិចលៀបតូចតាចព្រោះគ្មានផលល្អចំពោះលោកអ្នកឡើយចំពោះលុយកាក់ប្រាក់ចំណូលមានសភាពតានតឹងបន្តិចអាចពិចារណាផ្អាកធ្វើការបោះទុនជាបណ្ដោះអាសន្នហាមដាច់ខាតចំពោះលបែងភ្នាល់គ្រប់ប្រភេទចំពោះសុខភាពមួយរយៈនេះលោកអ្នកត្រូវយកចិត្តទុកដាក់លើសុខភាពផងជាពិសេសបញ្ហាសុខភាពបេះដូងព្រោះសុខភាពចុះខ្សោយមកពីការគិតច្រើននិងប្រឹងប្រែងការងារធ្ងន់ជោគស្នេហាមានភាពល្អប្រសើរដូចសពមួយដងគួរកុំភ្លេចខ្លួនមានចិត្តងាករេព្រោះឆ្នាំងថ្មីមិនដូចឆ្នាំងចាស់ឡើយហើយក៏កុំបានស្វាយណាយផ្លែក្រូចឲ្យសោះពណ៌រាសីពណ៌ដែលជួយលើករាសីរួមមានពណ៌សនិងពណ៌ទឹកប្រាក់បើយកពណ៌ទាំងពីរនេះជាគ្រឿងតុបតែងឬក៏ស្លៀកពាក់អាចជួយឲ្យលោកអ្នកមានសិរីសួស្តីគួរកុំប្រើពណ៌ក្រហមពណ៌ស្វាយនិងពណ៌ទឹកក្រូចព្រោះគ្មានសិរីសួស្តីដល់លោកអ្នកឡើយជាតារិស័យឆ្នាំវកពងយៈប្រុសធាតុដែកចំពោះលោកអ្នកដែលកើតឆ្នាំនេះដួងជាតារិស័យរករាសីរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះមិនសូវជាល្អប៉ុន្មាននោះទេនាពេលនេះរាល់កិច្ចការងារនិងការរកស៊ីហាក់ដូចជាជួបឧបសគ្គខ្លះព្រោះតែការងារមានភាពរាំងស្ទះរយៈពេលនេះគួរផ្អាកការបណ្ដាក់ទុនរកស៊ីមួយរយៈសិនចាំមើលស្ថានភាពល្អប្រសើរជាងនេះសឹមបន្តទៅមុខទៀតចំពោះការងារអាចមានការស្ដីបន្ទោសខ្លះពីមេកើយឬក៏ចៅហ្វាយនាយបើលោកអ្នកជាមន្ត្រីរាជការបុគ្គលិកកម្មករដែលបម្រើការងារនៅតាមក្រុមហ៊ុនរោងចក្រឬក៏ក្រសួងមន្ទីរនានាតោងចេះរងាប់ចិត្តឲ្យបានត្រជាក់ជាដាច់ខាតមិនត្រូវបង្ករឿងឆ្លោះប្រកែកនឹងថៅកែឬក៏ចៅហ្វាយនាយឡើយពុំនោះទេអាចខាតបង់ប្រយោជន៍ឬបាំងលៀបសក្ការៈថែមទៀតផងចំពោះលុយកាក់លៀបទ្រព្យរបស់អស់លោកអ្នកនាពេលនេះធ្លាក់ចុះព្រោះការបោះទុនមិនសូវជោគជ័យដូច្នេះត្រូវចាយវាយរិះគិតបិទបន្តិចទើបមិនខ្វះខាតរត់ទៅពឹងពាក់អ្នកដទៃនៅថ្ងៃក្រោយហើយក៏មិនត្រូវអស់សង្ឃឹមនោះដែរព្រោះដរាបណានៅមានដង្ហើមលុយកាក់នៅតែអាចរកបានជាបន្តទៀតចំពោះសុខភាពមួយរយៈនេះហាក់ឆាប់ចោទជាបញ្ហាគួរជៀសវាងការធ្វើដំណើរផ្លូវឆ្ងាយនិងត្រូវប្រុងប្រយ័ត្នជាប់ជានិច្ចព្រោះគ្រោះថ្នាក់អាចកើតមានឡើងគ្រប់វិនាទីជោគស្នេហាមានក្តៅមានត្រជាក់ជារឿងធម្មតាគួរយកពេលវេលាខ្លះដើម្បីជួបជុំគ្រួសារព្រោះសុភមង្គលកើតចេញពីការយល់ចិត្តនឹងខ្លួនអ្នកផ្ទាល់ពណ៌រាសីពណ៌ដែលជួយលើករាសីរួមមានពណ៌ក្រហមពណ៌ផ្ទៃមេឃនិងពណ៌ខៀវចាស់បើយកពណ៌ទាំងនេះជាគ្រឿងតុបតែងឬស្លៀកពាក់អាចជួយឲ្យលោកអ្នកមានសិរីសួស្តីគួរកុំប្រើពណ៌ស្វាយនិងពណ៌ត្រួយចេកព្រោះគ្មានសិរីសួស្តីដល់លោកអ្នកឡើយជាតារិស័យឆ្នាំរកាពងយៈប្រុសធាតុដែកចំពោះលោកអ្នកដែលកើតឆ្នាំនេះដួងជាតារិស័យរករាសីរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះបានល្អជាបង្គួរកិច្ចការងារនិងការរកស៊ីមានការរីកចម្រើនទៅមុខជាបណ្ដាក្នុងរយៈពេលនេះដែរបើលោកអ្នកមានគំនិតចង់រកស៊ីបោះទុនអ្វីបន្ថែមទៀតនោះជាការល្អប្រសើរណាស់ចំពោះការងារហាក់ហុចផលជាផ្លែផ្កាព្រោះតែការតស៊ូព្យាយាមរបស់អ្នកលោកអ្នកអាចមានឱកាសទទួលបានការឡើងតំណែងក្នុងមុខនីតិការងារនិងឡើងប្រាក់បៀវត្សថែមទៀតផងចំពោះលុយកាក់លៀបទ្រព្យរបស់អស់លោកអ្នកនាពេលនេះមានផលកម្រៃដែលរកចូលបានពីការងារនិងការរកស៊ីបន្ទាប់បន្សំខ្លះនោះបានជួយยึดយោងស្ថានភាពលំបាកកន្លងមកឲ្យមានភាពប្រសើរឡើងវិញចំពោះសុខភាពមួយរយៈនេះលោកអ្នកអាចរំដោះផុតពីរោគាដែលកើតចេញពីទុក្ខកង្វល់និងអារម្មណ៍ធុញថប់ពីការងារឲ្យប្រសើរវិញបើមានឱកាសគួរសម្រាប់ឲ្យបានច្រើនបន្ថែមទៀតនោះនឹងបានប្រសើរដល់សុខភាពជោគស្នេហាស្ថានភាពស្នេហារបស់អស់លោកអ្នកមានការយល់ចិត្តល្អក់ល្អ
នដោយការគ្រាដើមស្នេហាថ្មីថ្មោងគួរត្រូវប្រើស្មារតីឲ្យបានល្អដើម្បីថែរក្សាសុភមង្គលក្នុងគ្រួសារដ៏កំសត់មួយនេះពណ៌រាសីពណ៌ដែលជួយលើករាសីរួមមានពណ៌សនិងពណ៌មាសបើយកពណ៌ទាំងនេះធ្វើជាគ្រឿងតុបតែងឬក៏ស្លៀកពាក់អាចជួយឲ្យលោកអ្នកមានសិរីសួស្តីជាតារាសីឆ្នាំចពងយក្ខណីធាតុដីចំពោះលោកអ្នកដែលកើតឆ្នាំនេះដួងជាតារាសីឬគ្រាសីរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះស្រត់ចុះកិច្ចការងារនិងការរកស៊ីជួញដូរមានឧបសគ្គច្រើនប្រសិនបើលោកអ្នកបានជួបនឹងការប្រែប្រួលណាមួយដែលនឹកស្មានមិនដល់គួរកុំតក់ស្លុតត្រៀមចិត្តដោះស្រាយនិងប្រឈមមុខព្រោះវាអាចនាំឲ្យលោកអ្នកនៅការផ្លាស់ប្ដូរមួយគួរឲ្យកត់សម្គាល់ចំពោះការងារខណៈពេលនេះរឿងទូនាទីមានការជ្រៀតជ្រែកពីដៃគូលោកអ្នកគួរប្រុងប្រយ័ត្នខ្ពស់ចំពោះការងារមានអ្នកចាំតែចាប់កំហុសហើយជន់ពន្លិចដូច្នេះមុននឹងប្រគល់ការងារអ្វីមួយត្រូវតែពិនិត្យឲ្យបានច្បាស់លាស់ចំពោះលុយកាក់ដោយសារតែមុខចំនួនមិនសូវជាសមប្រកបដូច្នេះលុយកាក់កំពុងតែមានបញ្ហាលោកអ្នកគួរតែរកជំនួយបន្ថែមដែលមានលទ្ធភាពអាចដោះស្រាយបំណុលនិងកែប្រែស្ថានភាពបានថែមទៀតផងចំពោះសុខភាពមានភាពល្អប្រសើរតែគួរប្រយ័ត្ននឹងឧបទ្ទហេតុដែលកើតឡើងជាយថាហេតុតែទោះជាយ៉ាងណាក្តីក៏មិនត្រូវភ័យព្រួយពេកនោះដែរគួរចេះលោកលៃទុកពេលសម្រាប់ឲ្យបានច្រើនជោគស្នេហារឿងស្នេហាមានផលប៉ះពាល់ខ្លះព្រោះមានអារម្មណ៍មិនល្អពីការរកស៊ីស្រាប់គួរធ្វើចិត្តឲ្យបានធ្ងន់ទើបមិនខ្លាចជាមនុស្សដែលនាំភ្លើងចុះផ្ទះពណ៌រាសីពណ៌ដែលជួយលើករាសីរួមមានពណ៌ក្រហមនិងពណ៌ត្នោតបើយកពណ៌ទាំងនេះជាគ្រឿងតុបតែងនឹងធ្វើឲ្យលោកអ្នកមានសិរីសួស្តីគួរកុំប្រើពណ៌ប្រផេះនិងពណ៌ខៀវជាំព្រោះគ្មានសិរីសួស្តីដល់លោកអ្នកឡើយតារាសីឆ្នាំកុលពងមនុស្សស្រីធាតុទឹកចំពោះលោកអ្នកដែលកើតឆ្នាំនេះដួងជាតារាសីឬគ្រាសីរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះបានល្អជាបង្គួរលោកអ្នកអាចនឹងទទួលបានលាភទ្រព្យពីអចលនទ្រព្យនិងការទិញលក់បានយ៉ាងប្រសើរគួរចេះប្រសិទ្ធិខ្លួនឯងមុននឹងចាក់ចេញទៅជួបភ្ញៀវឬបំពេញការងារផ្សេងវាជួយឲ្យលោកអ្នករឹងរិតតែជោគជ័យថែមទៀតចំពោះការងារគ្មានឧបសគ្គអ្វីជាដុំកំភួនមករារាំងលោកអ្នកនោះឡើយតែក៏តម្រូវឲ្យលោកអ្នកត្រូវប្រយ័ត្នពីគ្រោះចាញ់បោកគេដូច្នេះមុននឹងទៅដាក់ទុនចូលហ៊ុនរកស៊ីគួរចេះពិនិត្យពិច័យឲ្យបានច្បាស់លាស់ចំពោះលុយកាក់លាភត្រង់និងលាភប្រយោលហូរចូលឥតដាច់ចូលចេះធ្វើបន់ដាក់ទានដើម្បីរំដោះកម្មពៀខ្លះព្រោះលុយកាក់ទាំងនេះវាជាគ្រឿងលម្អសម្រាប់អ្នកតែប៉ុណ្ណោះចំពោះសុខភាពហាក់ឆាប់ប្រឈមនឹងជំងឺផ្សេងលោកអ្នកគួរចេះប្រយ័ត្នប្រយែងពីការហូបចំណីអាហារកុំជូរពេកកុំហឹរពេកព្រោះអាចប្រឈមនឹងជំងឺក្រពះឬពោះវៀនជោគស្នេហាបើចាំបាច់ក្នុងការសម្រេចចិត្តពីរឿងស្នេហាត្រូវធ្វើនៅពេលក្រោយទើបមានផលល្អព្រោះពេលនេះគូព្រេងរបស់អស់លោកអ្នកមិនទាន់មកដល់នៅឡើយនោះទេពណ៌រាសីពណ៌ដែលជួយលើករាសីរួមមានពណ៌ទឹកបៃតងពណ៌ផ្កាឈូកនិងពណ៌លឿងបើយកពណ៌ទាំង3នេះធ្វើជាគ្រឿងតុបតែងឬក៏ស្លៀកពាក់អាចជួយឲ្យលោកអ្នកមានសិរីសួស្តីគួរកុំប្រើពណ៌ទឹកខ្មៅនិងពណ៌ក្រហមព្រោះគ្មានសិរីសួស្តីដល់លោកអ្នកឡើយយកចិត្តតារាសីសម្រាប់ថ្ងៃនេះចប់ដោយបរិបូរណ៍សូមចុច like Subscribe ដើម្បីទទួលបានជាប្រចាំថ្ងៃសូមអរគុណ